តោះគេទាំងអស់គ្នាញោមគេទាំងអស់គ្នាហ្នឹងហើយអង្គុយទទួលពរជ័យណា ពុទ្ធាសម្ពធម្មាសម្ពសង្ឃាលោកភាវេអ្នកដោយអនុភាពនៃពុទ្ធធម៌ប្រសង្ឃជាម្ចាស់វិជាសាស្ត្ររបស់ប្រទេសទីទៅមកចូលមានតនេះឲ្យបានសពបានសាធុ សាធុសាធុសាធុបនសម្រាប់ហើយញាតិញោមណាសូមជ្រះថ្លាទិសនៅមហាកុសលទាំងអស់នេះជូនជាដូនជាតាញាតិកាជាមួយខ្ញុំកាលណាខ្ញុំបាទដូចតទៅจะមានប្រសាសន៍ទាំងអស់គ្នាណាអីទាំងវោទានាងញាតិណាងហោតោសុខេតាហោតោញាតយោរីទាននេះចូលសម្រេចដល់ ញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខចរសូមញាតិទាំងឡាយអនុមោទនាបុណ្យសូមជូនមគ្គផលចំពោះទៅដល់មេត្តាបិតាគុណគ្រូបិជាយាចា 7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលសូមសុខសេងសានដល់ឋានផុតទៅទេវាកន្ថ្វានិវេតយងសាពេលោកកម្មហយេជីវន្តាហារហេតុកាមដញ្ញងភោចនាងសាពេតមមចេតសាតេសូមអនុមោទនា។